បងប្អូនមើលអេតាបាតឡានជាមួយខ្ញុំទាំងអស់គ្នាបាទបាតឡានមួយគ្រឿងនេះគឺសេរីទំនើបឆ្នាំ2012បងប្អូនឆ្នាំ2012យើងមើលសំណុំប្លុកខាងក្រោមរបស់វាម៉ែត្ររទាលរបស់វាប្លុកម៉ាស៊ីនជ្រាបប្រេងដែរឬក៏អត់មានដានមូលខ្ចៅដោះចាញ់ដោះចូលដែរឬក៏អត់យើងត្រូវមើលណាក្បាលខ្ចៅស៊ីនរបស់វានៅទាំងអស់អត់មានដានដោះអីទេមែនដានខ្ចៅចាស់ថ្មីទៅតែកែកូននេះទេសភាពរបស់វានៅទាំងអស់តែម្ដងបងប្អូនល្អមែនតើឡានមួយគ្រឿងនេះគឺ RX450012 បងប្អូនណាសភាពដែកបាតរបស់គេគឺនៅស្នំក្អែលចាស់ចាស់នៅទាំងអស់អត់មានលៀងទៅតែស្រោបការពារថ្មីថ្មីទេបើលៀងស្រោបការពារថ្មីថ្មីវាមាន2រឿងទី1ឡើងពុកឡើងច្រៃគេធ្វើលុបដានទី2មានន័យថាបាតរៀងឡើងខ្ញាគេធ្វើដើម្បីការពារអញ្ចឹងណាបាទតែសភាពឡាននេះសំបីទៅសបុកខ្មុំពេលខ្លះបងប្អូនឆ្ងល់ថាសបុកខ្មុំមិនក៏គេទៅសេលេខកូតញ៉ៃញ៉ៃអញ្ចឹងឡានថ្លៃថ្លៃដែលគេទិញមកពីសុកក្រៅសបុកខ្មុំគឺគេកាត់ទុកសិនអញ្ចឹងណាបាទសបុកខ្មុំគឺគេកាត់ទុកសិនកាត់ទុកអញ្ចឹងហើយបងប្អូនបើមិនកាត់ទុកបើមិនវះទុកទេពេលខ្លះប្រសិទ្ធនៃការរៀបចំទៅគឺវាអាចបាត់អញ្ចឹងណាបាទអញ្ចឹងឡានតំណើបឡានថ្លៃថ្លៃត្រូវតែប្រយ័ត្នអញ្ចឹងដែរបងប្អូនហើយអានេះអេតាជើងក្រោមណាបាទ012បងប្អូនអេតាសំណុំការរៀបចំជើងក្រោមរបស់012ហើយជាមួយនឹង HS250 ជាមួយនឹង CT អីពួកលុចសាសធ្វើមកគឺដូចគ្នាទេគាត់ថាមួយឡានធំមួយ450មួយ HS ហើយមួយទៀត CT សំណុំផែនសម្រាប់ការពៀលំនឹងតុបឆ្វេងស្ដាំនេះគឺឌីហ្សាញឡើងការរៀបចំមកដោយតែខ្ញុំបានថតឲ្យមើលហ្នឹងគឺតម្រងឡានបែបគេធ្វើឡើងសម្រាប់យើងធ្វើការធ្ងន់សម្រាប់បើកច្រែកិច្ចចាក់គួយចង់លេងរបៀបត្រីស្អីផ្សេងផ្សេងណាបងប្អូនគឺអាចលេងបានប្រភេទឡានអស់នេះគឺតំណងរបស់គេមែនតើអញ្ចឹងណាបាទមើលសំណុំផែនខាងក្រោមសាច់ដែកសម្ាំងជាមួយខ្ញុំបាទពពុះ RX450 ស្អាតមែនតើបងប្អូនអើយបាទបងប្រុសគាត់សួរយូរដែរគាត់សួរផែននេះផែននោះគាត់ដើរសើបចែកហើយឡាណោះគាត់បកកាយច្រែមែនតើហើយគាត់ច្រែម៉េចនេះម៉េចនោះច្រើនណាស់ក៏តើគាត់ថាគាត់មិនច្បាស់គាត់នាំមិត្តភក្តិគាត់3-4នាក់មកជួយមើលហើយខ្ញុំក៏ជួយ verify ផែនមុនហ្នឹងបន្ទាប់មកប្រាប់ថាយកបានក៏គាត់នាំមិត្តភក្តិគាត់មកជួយបញ្ជាក់បន្ថែមចឹងមកបាទថាផិនភាកនឹងសំណុំនឹងម៉ាស៊ីនប្រអប់លេខអេតាហ្នឹងយកបានមែនអត់បាទដល់ពេលយើងតេស្តមើលគ្រប់ជ្រុងជ្រោយទៅបងប្អូនអូខេគឺអាចយកបានអញ្ចឹងណាបាទបាទអរគុណច្រើនបងប្រុសសម្រាប់ទំនុកចិត្តនៃការបញ្ជាក់ verify ផែនផិនភាករបស់សាច់ឈាមឡានហើយខ្ញុំអត់បានថត overall ខាងក្រៅទេថតតែបាទម៉ាស៊ីនប្លុកខាងក្រោមឲ្យបងប្អូនមើលថាផែនអេតាសំណុំប្លុកខាងក្រោមប្លុកម៉ាស៊ីនសាច់ដែកអេតារបស់4450នេះលក្ខណៈរបស់វាអីមិនអញ្ចឹងណាបងប្អូនបាទគឺស្អាតបាទដោយខ្ញុំបានថតចុះថតឡើងឲ្យបងប្អូនមើលអញ្ចឹងនេះខ្ញុំបរិយមើលកន្លែងនេះមើលឲ្យគាត់បាទអាកាសលាវឯតាណាខ្លះដែលបាត់ដៃកន្លែងណាខ្លះដែលឆ្កងព្រោះឡាននេះខ្ញុំមើលហើយតើគ្រាន់ថាខ្ញុំត្រូវតែឆិចឡើងវិញមិនសួរថាអត់សើមប្រេងបាទដៃខ្លោងជើងក្រោមលាវកស៊ូអីព្រោះ012 450បងប្អូនគឺវាត្រូវតែស្អាតត្រូវតែច្បាស់ការត្រូវតែប្រកបត្រូវតែ make sure គ្រប់ជ្រុងជ្រោយ